មិនបាញ់ណាំស្មៅទេបងប្អូននេះគឺជាជំងឺដែលវាកើតនៅលើស្រូវបាទជំងឺទេបងប្អូនកុំច្រឡំថាអឺបាញ់ថ្នាំស្មៅអីខ្លោចស្មៅអីអត់ទេស្រូវទេខ្លោចនេះគេហៅថាពពួកបាក់តេរីឯងផ្សិតណាបងប្អូនបាទឬក៏គេហៅថាបាក់តេរីឯងបន្លាស់បាទជំងឺបន្លាស់ដែលវាកើតទៅលើស្រូវបាទអាយុចាប់ពី1ខែឡើងដែលមានជាពិសេសស្រូវដែលល្អស្មោកអីហ្នឹងគឺជំងឺនឹងចាប់ដើមវាយលុកលឿនមុនគេបាទអញ្ចឹងបងប្អូនប្រើជីប្រើថ្នាំបំប៉នអីប្រយ័ត្នប្រយែងមែនតើការប្រើប្រាស់ឲ្យច្បាស់ចាំប្រើបើមិនច្បាស់កុំប្រើបាទបើប្រើទៅវាធ្វើឲ្យប៉ះពាល់ស្រូវយើងអញ្ចឹងហើយមិនមែនតែជីឬក៏នេះទេវាពាក់ព័ន្ធជាមួយអាកាសធាតុដែរបើសិនជាអាកាសធាតុអឺអាសាភ្លៀងអាសាអន្សើមអីហ្នឹងក៏វាអាចកើតដែរបងប្អូនបាទ។